ហើយអាលីប្រុនហ្វៃអិនវ៉ាន់រួមផ្សំដោយតង្កាត់អាលីនិងយិនសិនបំបាត់ភាពនៅហត់អស់កម្លាំងបង្កើនភាពស្វិតស្វាញផលិតផលគុណភាពស្តង់ដាររបស់ម៉ាឡេស៊ី OF Survival Cambodia មានផលិតផលគ្រីមណាណូបច្ចេកវិទ្យាធម្មជាតិសម្រាប់សុខភាពនិងសម្រស់ PESTIA PS BRAND នាំចុះប្រដាញ់មុខពីប្រទេសថៃជាប្រភេទទឹកផ្លែឈើធម្មជាតិរួមផ្សំជាមួយនឹងគ្រាប់ជីជួយបង្កើនធាមពលសម្រួលការបន្ទោបង់និងជួយឲ្យកុមារលូតលាស់កម្ពស់បានល្អ PS BRAND មានប្រាំមួយរសជាតិរសជាតិម្នាស់ស្ត្រូប៊េរីគូលែនប្រទាលកន្ទុយក្រពើផ្លែទទឹមនិងរសជាតិផ្លែឈើគ្រប់មុខ ទំនាក់ទំនងបោះដុំលក់រាយតាមរយៈទូរស័ព្ទលេខ 092 79 79 32និង 016 407 500 កាលពីព្រឹកថ្ងៃទី 10 ខែកញ្ញាឆ្នាំ 2021 នេះឯកឧត្តមហ៊ុនសែនមហាម៉ាត់ហ្វារីទីប្រឹក្សាក្រសួងធម្មការនិងសាសនានិងជាអនុប្រធានក្រុមការងារគណៈបកប្រជាជនកម្ពុជាចុះជួយឃុំព្រែកថ្មីត្រកោះធំជាតំណាងដឹកពងខ្ពស់ឯកឧត្តមចៅទលនាយករងខុនតកាឡៃសម្ដេចតេជោ នឹងជាអនុប្រធានក្រុមការងាររាជរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាចុះជួយស្រុកកោះធំរួមជាមួយឯកឧត្តមស្លះណាស៊ីទីប្រឹក្សាក្រសួងព័ត៌មាននិងលោកហាជីឡាស្លះអ៊ីម៉ាំស្រុកកោះធំបាននាំយកថវិកាជាអំណោយដល់ថ្ងៃថ្លារបស់ឯកឧត្តមចៅទលនិងលោកជំទាវចំនួន3លានរៀលដើម្បីចែកជូនប្រជាពលរដ្ឋខ្មែរអ៊ីស្លាមក្រីក្រខ្វះខាតចាស់ជរានិងគ្រូបង្រៀនចំនួន7នាក់ដែលមិនទាន់មានប្រាក់ខែ សរុបចំនួនជាង23គ្រួសារស្ថិតនៅភូមិចាមលើឃុំព្រែកថ្មីស្រុកកោះធំខេត្តកណ្ដាលដែលនៅក្នុងមួយគ្រួសារមួយគ្រួសារទទួលបានថវិកាចំនួន10ម៉ឺនរៀលស្ថិតនៅភូមិចាមលើឃុំព្រែកថ្មីស្រុកកោះធំខេត្តកណ្ដាលក្នុងឱកាសនោះឯកឧត្តមហ៊ុនសែនមហាម៉ាត់ហ្វារីតបានអញ្ជើញចុះជួបនិងសំណេះសំណាលសួរសុខទុក្ខបងប្អូនប្រជាពលរដ្ឋនៅតាមផ្ទះនីមួយៗដើម្បីដឹងពីសុខទុក្ខនៅក្នុងកាលៈទេសៈដែលមានវិបត្តិ កូវីដ-19នឹងបានពំនាំនៅបណ្ដាំផ្ញើសួរសុខទុក្ខពីឯកឧត្តមចៅទលផងដែរឯកឧត្តមបានលើកឡើងផងដែរថាគ្រប់កាលៈទេសៈក្រុមការងារចុះជួយឃុំព្រែកថ្មីជាពិសេសឯកឧត្តមចៅទលផ្ទាល់តាំងតែយកចិត្តទុកដាក់អំពីសុខទុក្ខបងប្អូនប្រជាពលរដ្ឋទាំងអស់ចេះស្ដែងតាមរយៈក្រុមការងារយើងឃើញមានសមិទ្ធផលជាច្រើនកើតឡើងជាបន្តបន្ទាប់រាប់ទាំងផ្នែកសាសនាអប់រំនិងវិស័យផ្សេងៗទៀតនៅក្នុងស្រុកកោះធំនេះ ឯកឧត្តមហ៊ុនសែនមហាម៉ាត់ហ្វារីតក៏បានក្រានរំលឹកអំពីវនីយោដល់បងប្អូនប្រជាពលរដ្ធត្រូវបង្កើនការប្រុងប្រយ័ត្នយកចិត្តទុកដាក់ឲ្យបានខ្ពស់បន្ថែមទៀតដោយចូលរួមអនុវត្តតាមវិធានការណែនាំរបស់ក្រសួងសុខាភិបាលឲ្យបានគ្រប់គ្រប់គ្នានិងប្រកាន់យកនូវការអនុវត្តវិធានការបីការពារបីគុំឲ្យបានខ្ជាប់ខ្ជួនគុំធ្វេសប្រហែសឲ្យត្រូវនាំគ្នាទៅចាក់វ៉ាក់សាំងការពារកូវីដ-19 ដែលរាជរដ្ឋាភិបាលផ្តល់ជូនដល់អត់គិតថ្លៃឲ្យបានគ្រប់គ្រប់គ្នាទេសនានិងអាហារដ្ឋានភីសមានសេវាកម្មដូចជាផ្ទះសំណាក់បន្ទប់ VIP សម្រាប់ការប្រជុំផ្សេងៗនិងមានភោជនីយដ្ឋានដែលមានសេវាកម្មម្ហូបខ្មែរថៃនិងម្ហូបអារ៉ាប់សាលាដារូលកូរ៉ានឯកទេសបង្រៀនភាសាអារ៉ាប់និងកូរ៉ានកាហ្វេ 9 Plus កាហ្វេទឹកដោះគោលេខ1ពីប្រទេសម៉ាឡេស៊ីមានឈ្មោះល្បីតាំងពីឆ្នាំ 1965 គ្មានសារធាតុគីមីអាក្រក់គុណភាពស្តង់ដារ ISO Halal Malaysia មកកាសឡែនគម្រោងពូដីលក់ទីតាំងល្អនៅខេត្តត្បូងឃ្មុំថ្មី